ដំណើរផ្សងព្រេងរបងត្រីទៀតហើយអាតួអោយនៅផ្ទះលាងចានលាងចានអត់នៅឯងហើយតាំងមកបងត្រីតែពិតមិនមានបងអត់ប្រមាណទេមនុស្សមនុស្សគិចបោកអាវលាងចានលាងអីហ្នឹងអូពុនគេទៅធ្វើការហើយនៅផ្ទះនៅអត់កើតតែនៅលាងចានលាងឆ្នាំងអាណានៅភ្លឺចាំតែនៅចេញទៅបងត្រីបាននេះបាត់ប៉ុន្តែឯងត្រីតែបានបន្ត្រីនេះឆ្ងាញ់អាំងក៏ឆ្ងាញ់ជៀនក៏ឆ្ងាញ់ស្លក៏ឆ្ងាញ់ឆ្ងាញ់ទាំងអស់ហ្នឹងហើយយើងមកនេះយើងមានសំណាញ់ពីរបាទសំណាញ់ពីរហើយអ្នកលំអមកសំណាញ់នេះអ្នកលំអអ្នកមកឈោមើលមាន3អ្នករួមនឹងខ្ញុំដែរខ្ញុំក៏អ្នកឈោមើលខ្ញុំចូលថតហើយសំណាញ់មានតែ2ទេគ្នា5អ្នកហើយបងមានកន្លែងណាទេកន្លែងដែរដែរហើយវីដេអូចាំមើលបងត្រីមិនដុំដុំហ្នឹងចូលកន្លែងណាវិស្កតកន្លែងហ្នឹងហើយទៅឆ្ងាយពេកក៏មិនកើតវាយើងចាញ់ធ្វើការល្ងាចល្ងាចហ៎តាក់វូលឹបលើកឡើងជ្រោចខ្ញុំបានត្រីម្នាក់ចិត្ត3ហ្នឹងក៏ទៅខ្ជិលលាងចាននេះនៅផ្ទះប្រពន្ធអោយលាងចានដាំបាយបោកអាវអញ្ចឹងក៏ទាញម៉ូតូប្រុចយកសំណាញ់បងត្រីហ៎មនុស្សប្រុសយកលេះយកលេះទៅរោត្រីហ៎ខ្ជិលធ្វើម្ហូបខ្ជិលលាងចានដែរអើយប៉ិនបងតើវាសុបាយជាជាងយើងទៅដើរផឹកស៊ីអីប៉ិនជាថាទៅក្រុមខ្ញុំមិនអ្នកផឹកស៊ីហងអត់ដែលផឹកស៊ីទេគឺផឹកដែរផឹកគ្រឿងកំប៉ុងថ្ងៃណាគូទឹកនោមផ្អែមិនផឹកយ៉ាងហ្នឹងយើងពីផឹកស្អាតយីអីទៅអីឯងផឹកគ្រឿងកំប៉ុងមកកំប៉ុងពីកំប៉ុងហ្នឹងមួយថ្ងៃពីយកទឹកនោមផ្អែមិនហើយនេះមេរៀងប្រលប់ដែរយើងទៅប្រហែលជា7ម៉ោង6ឯនេះវិញលើកនោះបានត្រី1ងាយបងត្រូវគេរដងបងប៉ុន្តែខែខ្លះវាតលាក់ទៅវាបានត្រីច្រើនក្រែដែរខែខ្លះទៅបងអត់ហើយសងព្រីងបងសំណាញ់មានកាចំនួនខ្ញុំទៅរត្រីកាលមុនតាមមកគេជ្រូតស្រែជប់អីបងសំបោអូជិះថតផ្កានៅក្បែរហ្នឹងបានប្រហែលតិចទៀតប៉ិនយើងអត់មានជើងកាមេរ៉ាវាយើងកាន់ដៃទៅវាញ័រឥឡូវខ្ញុំអាប់ដេតហើយខ្ញុំលែងថតទូរស័ព្ទហើយខ្ញុំប្រើកាណូប្រាក់កណ្ដុង72ម្ដងមិនថតហើយទិញគេនេះទៅឲ្យលុយគេគ្រប់ផងចាំពីណាមានលុយខ្ញុំឲ្យគេអូខេមិនប្រើដែរយើងទិញមកប្រើទៅមិនថតទៅវាច្បាស់ជាងទូរស័ព្ទមកយើងថតទូរស័ព្ទវាច្បាស់ដែរបើនៅវាមិនដល់កាមេរ៉ាទេទិដ្ឋភាពនៅនេះល្អពីយប់អីអាចមានមកគូពីគូឲ្យតាមស្ទឹងហ្នឹងហ៎ដល់គូអីអូមីកាន់តលឹងគិតតែមើលលែងចង់ឃើញមនុស្សហ្នឹងហើយមកថតភ្លឺនឹងច្បាស់តែវាយើងថតមីកនឹងគិតតែវាមើលលែងសូវច្បាស់ហើយអាធម្មជាតិវាអញ្ចឹងហ៎មានពិបាកយល់ឯងឥឡូវលេងចូលវាក្រុមបើយើងដាក់ភ្លេងគេខ្ញុំជាប់ copyright ហើយជាប់ review content YouTube មួយទៀតព្រោះដាក់ភ្លេងគេខ្ញុំគិតថាវាអត់ជាប់ copyright ទៅយូរគេចាប់ហើយមិនបាច់ទេហ៎ភ្លេងក៏ដាក់លេងខ្លួនឯងយូតាយកភ្លេងគេក៏តិចមិនបោះអត់ជាប់យូវាជួងឲ្យជាប់ទេអាតួខ្ញុំដាក់ឈ្មោះអាតួហ្នឹងនេះអាហ្នឹងនឹងគាត់ហ្នឹងស្ទើរតែគ្រប់វីដេអូឃើញរូបគាត់ស្លូតថ្ងៃគេកាត់ទុកអីទេកាត់ទុកហ្នឹងអាហើយដូចអស់ហើយវីដេអូដល់ថ្ងៃដល់ម៉ោងបាយនេះអាត្រីនៅរោបានហ្នឹងគឺយើងមកជៀនហើយមានឆាខ្យងថាអីហើយខ្យងហ្នឹងខ្យងយួនហ្នឹងហើយខ្យងខ្វែយើងណាពូតកំហងហមទិញមកកន្លងមកមើលខ្ញុំវីដេអូខ្ញុំអស់ហើយបាយបាយ